សូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណងផ្ផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអន្តបត Channel យើងខ្ញុំបានរំរ am ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីពាក់ព័ន្ធទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអន្តបតព័ត៌មានរបស់យើងពេលនេះមានចំណងដូចថាលោកសុវណ្ណរិទ្ធិនិងបងប្អូនទាំងពីរបានសម្រេចចិត្តបោះជីសងសម្រេចក្តីប្រាថ្នាសងចាបោះសងគុណអពុកម្ដាយ ដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីអត្តបទព័រមីនតេតតងទៅនឹងរឿងរ៉ាវរបស់អតីតៈប្រធានចាសាព័រមីន TV FSB លោកសុវណ្ណរិទ្ធីបានសម្ដែងចិតសាងភ្នួសជាមួយនឹងបងប្អូនទាំង២នេះទៀតដើម្បីសង់គុណអពុកម្ដាយនោះសូមប្រេយមឺតតាមដានទាំងអនខ្នាជាមួយនឹងអត្តបទ Channel យើងខ្ញុំតែមុននឹងឈានចូលដល់ព័រមីនមួយនេះកាន់តែលំអិតសូមប្រេយមឺតចុច subscribe និង like ឲ្យ Channel យើងខ្ញុំម្នាក់មួយផង នៅរោសៀលថ្ងៃទី10ខែ10ឆ្នាំ2020នេះលោកសុវណ្ណរិទ្ធីបានសម្ដែងក្តីប្រាថ្នារបស់ខ្លួនបួសសងគុណឪពុកម្ដាយឲ្យคลายជាព្រះសង្ឃហើយអ្វីដែលគូអោយកាត់សម្គាល់នោះគឺប្អូនប្អូនរបស់លោករួមមានលោកសុវណ្ណចាសេតសុវណ្ណសេតីនិងលោកសុវណ្ណរិទ្ធីគិនក៏សាងភ្នោះជាមួយបងប្រុសរបស់លោកដែរ ដោយឡែកនាំមុននេះបន្តិចមានមហាជនជាច្រើនអ្នកមានការភ្ញាក់ផ្អើលក្រោយពីឃើញលោកសុវណ្ណរិទ្ធីបានបង្ហោះរូបភាពជាច្រើនសន្លឹកដែលកម្ពុងតែធ្វើវិធីបំបុះគឺគាត់បានសម្រាប់ចិត្តបំបុះដើម្បីសងគុណឪពុកម្ដាយរបស់លោកប៉ុន្តែអ្វីដែលគួរឲ្យភ្ញាក់ផ្អើលបំផុតនោះគឺលោកឪពុកនិងសមាជិកគ្រួសាររបស់លោកទាំងអស់ក៏បានវូសដោយរូបលោកផងដែរ សូមបញ្ជាក់ផងដែរថាលោកសុវណ្ណរិទ្ធីបានចាបានបោះជាមួយនឹងប្អូនប្រុសទាំងពីររបស់លោកដើម្បីធ្វើការបំបុះនេះគឺសងគុណឪពុកម្ដាយរបស់លោកតាមសេចក្តីបំផង់ប្រាថ្នារបស់ឪពុកម្ដាយរបស់លោកសូមបញ្ជាក់ផងដែរថាក្រៅពីលោកសុវណ្ណរិទ្ធីបានរួចផុតពីការឃុំខ្លួនពេលនេះលោកមិនទាន់បានទៅជួបប្រពន្ធកូនលោកទេបែរជាមកជួបជុំជាមួយគ្រូសាស្ត្រសម្រាប់ຈັດនីតិការសាងប្រភ្នោះទៅវិញ ជានោះឆ្នាំអត្តបត្រព័ត៌មានទាក់ទងទៅនឹងរឿងរ៉ាវនេះគឺមានតែប៉ុណ្ណឹងដល់បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel យើងខ្ញុំទៀតសូមប្រយមិត្តជួយចុច Subscribe និង Like សម្រាប់អត្តបត្រព័ត៌មានមួយនេះ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា